ផលិតកម្ម LD តែងតែនាំមកជូននៅទស្សនវិជ្ជារស់រវើក1 2 3 Action ចូលលំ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 ពួកឯងព្រលីឡើងពាត់ពួកឯងអើយលាក់ភ្លើងចុះអាឈួតពួកឯងកុំលាក់ភ្លើងចុះអញបាននៅបាញ់ហើយបាញ់តោះវាបងអូនចូលជួយខ្មែងសិនអូនចូលបានទេនៅក្នុងនោះមានកបែកតែខ្មែងសំខាន់ជាងអូនអូគេដាក់ទូនចុះសិនណាអូខេកាត់អូកាត់សូនអូយកូនណាយកូនណាយអញមិនអីយកចូលទៅកុំទឹកទឹកស្នាមចូលកាលឯណាតែប្រងលំធ្លំសោកដល់មនុស្សបងស្លាញ់ទៅរឿងវិការជាមួយអងនៅចាំមិនដែលភ្លេចទេទូបីពេលនេះអូនមិនស្ដីគេនៅលើក្រែក៏ចិត្តស្នេហ៍មិនប្រែម្ដងគេងគឺអូនសំឡាញ់អូនកុំភ័យមានបងនៅក្បែរនៅចាំថែពេលអូនបិទភ្នែកអូនហត់ហើយអូនហត់ហើយដកខ្លួនថយសម្រាកសិនទៅចាំណាបើមានបងនៅក្បែរបងសួរតើអូនបងឆ្លាញ់បងអត់ពេលណាមិនឆ្លាញ់គេឆ្លាញ់ហើយតើគេឆ្លាញ់តែម៉េចឆ្លាញ់ថាអូនឆ្លាញ់បងខ្លាំងណាស់អូនសុំបងថតឲ្យចប់សិនទៅណាទោះបីជាមានរឿងអ្វីកើតឡើងក៏អូនហ៊ានលះបងដើម្បីបងនឹងការតស៊ូរបស់បងសង្ឃឹមថារឿងនេះនឹងបានជោគជ័យអត់តោះតោះទៀតបងបីណាអត់ទៅដល់ទៅដល់ទៅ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 គេងចុងអូនគេងអស់ឆ្អែតចាំក្រោកឡើងណាអូនសន្យាចុះបងអូនទុកឲ្យបងនៅម្នាក់ឯងនៅទីនេះបានដងអូនរយឆ្នាំនៅចាំពេញលោកសន្យាបងមិនយំគុំទៅចោលបងអូនគិតទៅអូនសំឡេងអូនគុំភ័យមានបងនៅក្បែរនៅចាំថែពេលអូនបិទភ្នែកអូនហត់ហើយអូនហត់ហើយដកខ្លួនថយសម្រាកសិនចាំណាបើមានបងនៅក្បែរអូនហត់ហើយអូនហត់ហើយជូតទឹកភ្នែកពីធัวមានមេអូនអត់អីទេអូនអត់ទៅណាចោលរូបបងឡើយខ្ញុំចេះមើលថែខ្លួនឯងឯងញ៉ាំមកហើយដើរទៅផ្ទះខ្លួនឯងទៅចឹងខ្ញុំទៅមុនណាឈប់ទៅណាបោះខ្លួនថយសុំណាចង់បាយពីបងមែនចាំណាបើមានបងនៅក្បែរអូនហត់ហើយអូនហត់ហើយជូតទឹកភ្នែកពីធូលមានមេអូនអត់អីទេអូនអត់ទៅណាខ្ញុំថតចោលហើយចំណៃដល់ណាទៀតហ៎មែនតើមិនមែនថតតន់ទេចាប់យកមើលអីពីបាត់ដឹកនាំសម្ដែងខុសបច្ចេកទេសធ្វើឲ្យតួមានរបួស
តែខ្ញុំសុំតែមើលលៀងលើប៉ែនមកដល់សោះអូនហត់ហើយអូនហត់ហើយបោកខ្លួនថយសុំរកសិនទៅចាំណាបើមានបងនៅក្បែរសុំស្លាប់ហើយអូនហត់ហើយអូនហត់ហើយអត់ទេ